កាប់ព្រះសេវាយពីបារ៉ូជាប្រឡកពុចរបាត់ងាយកុំលៃរូអីពីបារ៉ូជា subscriber ជាប្រឡាជុកឆានងាណកពតឈុកពតតូបលៃគុណដង្កកូកដអីពីបកណងយកមិនឧបាទកុយគុខៀរារចាំណេរោងារោបៃអោប្រាអលិអាចារណងរារចាំណេអាយ៉ាប្រងកញុកTo the